ីរបៀបធ្វើទឹកប៉ាសិនឥឡូវយើងមកមើលគ្រឿងផ្សំរបស់គ្នាគ្រឿងផ្សំមានដូចជាប៉ាសិនទឹកដោះគោហើយនឹងសូដាហើយទឹកកកតោះឥឡូវយើងចាប់ដើមធ្វើទាំងអស់គ្នាឥឡូវខ្ញុំកាត់ផ្លែប៉ាសិននឹងជាពីរប៉ាសិនយើងយករបស់ខ្មែរទៅខែហ្នឹងគឺចាប់ដើមមាននេះយើងដាក់ទឹកដោះគោចូលយើងចូលចិត្តផ្អែមយើងដាក់ផ្អែមទៅបើសិនជាយើងមិនសូវចូលចិត្តផ្អែមទេយើងមិនបាច់ប្រើទឹកដោះគោច្រើនទេវាអាស្រ័យទៅលើយើងដាក់ប៉ាសិនតិចហើយនឹងច្រើនខ្ញុំសម្រាប់ខ្ញុំចូលចិត្តរៀងផ្អែមអញ្ចឹងយើងដាក់ទឹកដោះគោយើងច្រើនឥឡូវយើងដាក់ប៉ាសិនចូលសម្រាប់ផ្នែកប៉ាសិនយើងឃ្លាយកទឹកដោះគោអ្នកខ្លះបើសិនជាយើងអត់ចង់ញ៉ាំក្របពីយើងយកទៅទឹកយើងអាចប្រើកត្រងដើម្បីត្រងយកក្របនេះចេញយើងយកទៅទឹកនេះបានតែសម្រាប់ខ្ញុំខ្ញុំចូលចិត្តញ៉ាំក្របអញ្ចឹងបើយើងចូលចិត្តញ៉ាំទាំងក្របយើងដាក់វាទាំងក្របចូលទៅបើសិនជាយើងចូលចិត្តជូរខ្លាំងយើងអាចថែមក្រូចខាងក្រូចឆ្មាឬមួយក្រូចខ្វិចបានប៉ុន្តែប៉ាសិននេះវាជូរអញ្ចឹងយើងមិនចាំប៉ាសិនវាយើងមិនសាច់ចិត្តជូរយើងមិនចាំក្រូចឆ្មាថែមនេះឥឡូវយើងកូរវាហើយយើងដាក់សូដាចូលអ្នកអាចប្រើទឹកកកណាមួយទៅទឹកបានទឹកកកមួយ